ខ្ញុំក៏អរគុណលោកគ្រូដែរដោយសារខ្ញុំធ្វើការនៅអង្គការអភិរក្សដើម្បីចូលរួមក្នុងការអភិរក្សលោកគ្រូបានអនុញ្ញាតឲ្យខ្ញុំរៀនដោយគាត់អត់ទទួលយកថវិកាបង់ថ្លៃសាលាខ្ញុំគិតថានៅពេលនេះខ្ញុំមិនទាន់មានសមត្ថភាពតម្លើងសូឡាធំធំដល់រាប់រយផ្ទាំងបានទេបាទថាខ្ញុំគិតថាសូឡាត្រឹមប្រើក្នុងភូមិ4 10ផ្ទាំងក្នុងផ្ទះជា off grid ឬក៏ជា hybrid អីខ្ញុំអាចតម្លើងបាន សម្រាប់ 10គីឡូអីបាន 10គីឡូអីបានព្រោះឥឡូវខ្ញុំចប់ពីការងារទៅខ្ញុំនឹងទៅតម្លើងសូឡានៅខាងវិនសាយស៊ីមប៉ាង5គីឡូឲ្យគេសិនបាទ1000ដុល្លារនេះខ្ញុំគិតថាវាសមរម្យដែរព្រោះ1000ដុល្លារយើងរៀនរយៈពេល6ថ្ងៃប៉ុន្តែយើងមានឱកាសអនុវត្តរហូតដល់ទៅ3ខែទៀតអញ្ចឹងពេលចុះទៅអនុវត្តយើងនឹងបានចេះបន្ថែមព្រោះរងៃយើងរៀនទ្រឹស្ដីហើយនឹងការអនុវត្តតិចតួចខ្ញុំគិតថានៅពេលដែលចុះអនុវត្តផ្ទាល់យើងនឹងបង្កើនចំណេះដឹងរបស់យើងកាន់តែកើនឡើងហើយក្នុង1000ដុល្លារនេះខ្ញុំគិតថាតម្លៃសមរម្យហើយបាទហើយខ្ញុំគិតថាបើមានវគ្គក្រោយខ្ញុំនឹងបន្តទៅទៀតបាទ។